បាទសូមជំរាបសួរដល់បងបងបងអូនលោកតាលោកនិយាយប្រិមិត្តយើងទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន ABC ក៏លើកជាប្រធានបដមួយទៀតតាក់ទងទៅនឹងសុខភាពបាទហើយជាពិសេសហ្នឹងគឺប្រធានបដដែលមានការតាក់ទងគ្នាក្នុងរយៈពេលប្រហែលប៉ុន្មានថ្ងៃនេះបាទប្រហែលថ្ងៃនេះខ្ញុំបាទទៅលើកពីប្រធានបដន័យអំពីជំងឺរលាកថ្លើម C ជំងឺរលាកថ្លើម B ហើយនិងជំងឺរលាកថ្លើម A បាទប្រតិបត្តិ3ហើយណាដែលបានពង្ហោះនៅក្នុង YouTube ហ្នឹងបាទបងបងប្អូនអូនដែលមានបំងចង់ស្វែងយល់សូមជើញទស្សនាបាទហើយបើមានបំងចង់ចេះចង់ដឹងណក៏ទស្សនាទៅហើយចង់ព្យាបាលអីបើមានបងប្អូនកូនចៅមិត្តភ័កសាច់ញាតិសណ្ដានអីដែលគាត់មានបញ្ហាសុខភាពដូចលើក្នុងប្រតិបត្តិហ្នឹងសូមមករកការដោះស្រាយណា បាទថ្ងៃនេះប្រធាននបတ်លើកយកមកជំៀបជូនតកតងទៅនឹងជំងឺលឿងស្បែកបាទជំងឺលឿងស្បែកណាຢ່າទៅកើតលឿងអាម៉េចយើងពីដើមហៅថាកើតលឿងកើតលឿងហ្នឹងបាទអញ្ចឹងឥឡូវនេះនិយាយពីរឿងជំងឺលឿងស្បែកលឿងស្បែកហ្នឹងវាវាយ៉ាងម៉េចបានយើងកើតជំងឺលឿងស្បែកបើនៅបានយល់ពីប្រធាននបတ်ផ្នែកខាងជំងឺរលាកថ្លើមហ្នឹងក៏អាចនឹងយល់ដែរ បាទយល់បានខ្លះដែរប៉ណ្ណឹងនេះឲ្យច្បាស់ថែមទៀតណាដើម្បីឲ្យបងបងប្អូននេះមានការយល់ដឹងពីរឿងជំងឺលឿងស្បែកហ្នឹងបាទអឺមុននឹងចូលប្រធានបដខ្ញុំបាទក៏សូមបង្ហាញជូននៅប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន NBC ណានៅក្នុងប្រព័ន្ធ YouTube ដែលយើងអាចចូលទៅមើល EBC ពន្លឺសុខភាពបាទ EBC ពន្លឺសុខភាពដែល ABC ហ្នឹងជាពាក្យសាអង់គ្លេស ដកឃ្លៀនបន្តិចទៅពនលឺសុខភាពវិជ្ជាប្រសាខ្មែរណាអញ្ចឹង search ដូចយើងមើលជំនៀងអញ្ចឹងណាបាទចូលទៅវាយពាក្យ EBC ហើយដកឃ្លៀនទៅពនលឺសុខភាពបាទចំណែកភេកហ្នឹងក៏ដូចគ្នា EBC ពនលឺសុខភាពដូចគ្នាណាភេកបាទហើយភេកមួយទៀតឈ្មោះខ្ញុំបាទផ្ទាល់តែម្ដងគឺ Pang Li <laughs> Hou បាទ Pang Li Hou បាទ P A N G ដកឃ្លៀនបន្តិចទៅ L W E H O U V បាទ Pang Li Hou បាទ ហើយ Facebook ក៏ប៉ាំងលីហៅដែរណាអញ្ចឹងអាចសួរតាម Facebook ក៏បានសួរតាម Page ក៏បានណាឬបើអញ្ចឹងនេះតាក់ទងមកទូរស័ព្ទផ្ទាល់ទៅមកនេះបើសិនត្រូវការពីគ្រូយោបល់អីបន្តមិនតណាគេលុប Page ហ្នឹងជួនកាលវាគ្រាន់លូតមកអីវាយ៉ាងយឺតបន្តិចប៉ណ្ណោះមិនអីទេមានអ្នកមើល Page ច្រើនបាទបញ្ជាក់ថាក្រុមហ៊ុន ABC នៅផ្ទះលេខ266ផ្លូវលេខ150ក្រោយមន្តី8លុកសងចម្ងាយប្រហែល200ម៉ែត្រ បាទក្រោយមន្តីពេលលោកសំងបាទជា200ម៉ែតណាបាទតកតងលេខទូរស័ព្ទ3ប្រព័ន្ធមាន012ឬ015 012ឬ015 98 11 25 98 11 25មកខ្សែទៀត088 088ថែមលេខ8មួយទៀតហើយក៏ទុយដូចគ្នាគឺ98 11 25បាទ មាននៅក្នុងនឹងស្រាប់ហើយណាមានក្នុងនឹងស្រាប់ហើយបងបងបងប្អូនអាចគណនាដំណងស៊ូនំបន្ថែមបើសិនតែមានបញ្ហាសុខភាពណាដែលត្រូវការស៊ូនំត្រូវការដោះស្រាយសូមតាកតងបាទបាទអញ្ចឹងឥឡូវនេះខ្ញុំបាទចូលទៅដល់ប្រធានបាត់ណាតាកតងទៅនឹងជំងឺលឿងលឿងស្បែកតាលឿងស្បែកឬលឿងភ្នែកអឺជាអង់គ្លេសហៅថា jaundice ណា jaundice ណា ជាជំងឺលឿងស្បែកជំងឺលឿងភ្នែកអានឹងថាលឿងស្បែកលឿងភ្នែកតែលឿងភ្នែកលឿងស្បែកហើយប៉ណ្ណោះភ្នែកលឿងនៅអសុខគេនោះផ្សេងបាទអាភ្នែកលឿងដូចថាសែនណាណានៅបែកអឺរ៉ុបនោះផ្សេងហើយអាលឿងភ្នែកគេពាក់គេពាក់ contact lens នោះអានឹងផ្សេងទៀតណានៅខ្លះគេពាក់អា contact lens ហ្នឹងបាទលឿងភ្នែកឯយើងនេះជំងឺណា បាទអញ្ចឹងជំងឺលឿងស្បែកឬក៏លឿងភ្នែកហ្នឹងតើជំងឺហ្នឹងវាជាជំងឺរបៀបម៉េចណាបាទយើងអាចនឹងស្វែងយល់បានឥឡូវខ្ញុំបាទចូលទៅភ្នែកអឺការបង្ហាញពីជំងឺហ្នឹងបាទជំងឺលឿងស្បែកជាស្ថានភាពជំងឺដែលស្បែកនិងស្បែកភ្នែកនិងស្លេសរុំអលនៅប្រែពណ៌ទៅជាលឿង បាទនឹងលឿងទាំងអស់នោមក៏លឿងដែរបាទបាទលឿងទាំងស្បែកលឿងទាំងភ្នែកលឿងទាំងកំហាកលឿងទាំងទាំងទឹងនោមបាទសូម្បីលាមកហ្នឹងក៏អាចលឿងដែរបាទបត់ជើងមកហើយហ្នឹងបាទអញ្ចឹងលឿងដែរលឿងទាំងអស់ហ្នឹងលឿងទាំងអស់បាទយើងដឹងថាអាស្រ័យទៅលើកម្រិតលឿងប៉ុណ្ណាណាបាទអាការប្រែពណ៌លឿងនេះត្រូវបានបង្កឡើងដោយកម្រិតដកខ្ពស់នៃសារជាតិប៊ីលីរ៉ាប៊ីន អ្នកជាសារធាតុពណ៌លឿងដែលកើតចេញអំពីក្រอบឈាមក្រហមដែលត្រូវបានបំបែកដោយខ្លើមបាទស្ដាប់ឲ្យទាន់ណាការលางលឿងលឿងលើស្បែកហ្នឹងបាទការលางលឿងលើស្បែកហ្នឹងគឺថាវាបណ្ដាលមកពីស្បែកក៏ដោយភ្នែកក៏ដោយអីក៏ដោយណាវាអសរីរភាពធ្ងន់ស្រាលដូចខ្ញុំនិយាយចឹងខ្លះរោលដតឹងនោមខ្លះរោលដលិមួកណាខ្លះកំហាកលឿងអីតោះបាទលឿងមកទួរសរីរាង្គ អីកាលឿងហ្នឹងគឺវាវាវាបង្កឡើងដោយការដែលមានកម្រិតដកខ្ពស់នៃសារជាតិ Bili Rubin បាទ Bili Rubin ប្រហែលជាបងៗបងប្អូនអ្នកខ្លះក៏ធ្លាប់ស្វែងយល់បាទធ្លាប់ស្វែងយល់ធ្លាប់យល់ដឹងសិក្សាផ្នែកខាងសុខភាពអីចឹងក៏អាចថាបានប៉ុន្តែបងប្អូនមួយចំនួនធំក៏មិនបានយល់បាទសារជាតិ Bili Rubin ណា Bili Rubin ជាប្រសង់អង់គ្លេសណា បាទសារធាតុប៊ីលីរ៉ូប៊ីននឹងខ្ពស់ពេកនៅក្នុងឈាមយើងហ្នឹងណានៅក្នុងឈាមខ្ពស់ខ្លាំងយត់តែមែនតេនបាទការណាខ្ពស់ខ្លាំងទៅកម្រិតប៊ីលីរ៉ូប៊ីននឹងវានៅក្នុងឈាមច្រើនអញ្ចឹងវាហូរចូលទៅក្នុងកលែងទាំងអស់បាទធម្មតាកលែងណាធ្វើសរសៃឈាមណាវាសរសៃឈាមរបស់ស្បែករបស់សរសៃឈាមរបស់សរីរាង្គផ្សេងៗអញ្ចឹងមានន័យថាកម្រិតកម្រិតពណ៌លឿងហ្នឹងណាគឺថាវាឡើងខ្លាំងអញ្ចឹងទៅអាស្រ័យលើភាពចំនួនច្រើនឬក៏តិចតាមហ្នឹង ណ៎ប៉ណ្ណាចាំខ្ញុំចង់និយាយថាការណាលឿងអញ្ចឹងអាសារធាតុប៊ីលីរ៉ូប៊ីនហ្នឹងឡើងខ្លាំងហ្នឹងបាទឡើងខ្លាំងហ្នឹងឡើងឡើងខ្លាំងឡើងរហូតដល់គុកកលែងអីដល់អញ្ចឹងស្បែកភ្នែកណ៎ធម្មតាយើងអញ្ចឹងអត់លឿងទេគេណាស្បែកអញ្ចឹងអត់លឿងលឿងលឿងធម្មជាតិអានេះលឿងធម្មជាតិអីចឹងតែប៉ណ្ណានោះលឿងលាមៀតលឿងបែតលាមៀតណាយើងដឹងតែគេរូបផ្កាដើមមែនទេ ប like <laughs> ba... lune... sông... they're... ាទហើយក៏មិនលៀបលាមៀតដែរណាតែច្រឡំទៅលៀបលាមៀតឯថាលឿងដែរមិនមែនបាទអាលឿងលឿងលឿងអាបាសុំដាក់ពេញកាលាទីមកមានកម្លាំងបាទរាមរាជការនេះប្រកែបាទប្រកែណាបងបងបងប្អូនដែរត្រូវការកំភិចណាពេញកាលានេះវាជួយបាទជួយយើងដើរទៅដំណើរអីហ្នឹងវាជួយធ្វើការងាអីហ្នឹងងុគងួយអីហ្នឹងអាចដាក់បានហើយធ្វើដំណើរផ្លូវឆ្ងាយហ្នឹងក៏យកតាមទៅវាឆ្លោះក្រិច អូបកែដែរអានោះអូឆ្លោះបកែណាស់ក្រិចបកែណាស់លៀបទៅបាត់ហើមបាទហើយអរលៀកភ្លើងលៀកស៊ីម៉ងម៉ូតូអីអូបកែណាស់ខ្មុំតិចក្អែបខាងអីមានអស់ហើយបកែណាស់អឺចពុបជើងឈាមគៀបទ្វាបង្អួចដល់ខ្លាំងរឹសដងបាតក៏គេយកទៅលៀកបាត់ដែរបាទទឹកស៊ីជើងប្រេះកែងជើងណាស់ហើយបើបងៗបងប្អូនមានកូនតូចតូចត្រូវតែដាក់តាមខ្លួនកុំភ្លេចកូនតូចតូចព្រោះកូនតូចតូចនឹងជុងកាលសមោចខាងប៊ូខំយើងបដិទ្ធយកអាសាច់ប្រេងកាឡាយកមកលៀបទៅ បាទខ្លាំងណាស់ប្រេងកលានខ្លាំងធានាបាទហើយខ្ញុំបាទប្រើជាប្រចាំចឹងដែរបាទជាប្រចាំទៅតាមមកដាក់តាមបាទអញ្ចឹងត្រឡប់មកវិធានបត់ហ្នឹងគឺថាលឿងដោយសារអីដោយសារកំរិតសារជាតិប៊ីលីរ៉ាប៊ីនណាស់នៅក្នុងឈាមហ្នឹងវាច្រើនជ្រុលពេកបាទច្រើនជ្រុលពេកបាទអញ្ចឹងតាន់ណាបាទលឿងស្បែកដោយសារអញ្ចឹងណាស់ស្ដាប់ឲ្យតាន់ជំងឺលឿងស្បែកជាស្ថានភាពជំងឺដែលបង្ហាញអំពីស្បែកហ្នឹងប្រែពីធម្មតាទៅជាពណ៌លឿង ភ្នែកប្រែទៅជាពណ៌លឿងកំហាកប្រែទៅជាពណ៌លឿងទឹកនោមទៅជាលឿងលាមកក៏អាចទៅលឿងដែរឃើញទេបាទលាមកលឿងហ្នឹងដោយជាទូទៅវាច្រើនដូចហ្នឹងប៉ុន្តែប៉ុន្តែអឺពេលពេលដែលយើងមានការហកឡើងខົບប្រកដីហ្នឹងមិនមែនលឿងតែលាមកហ្នឹងទេលឿងដល់នេះទៀតណូតស្បែកទៀតឃើញទេអឺធម្មតាសារធាតុប៊ីលីរ៉ូប៊ីនហ្នឹងចាំខ្ញុំពន្យល់ថាវាយ៉ាងម៉េចណាអញ្ចឹងអញ្ចឹងយល់ហើយណាដោយសារសារធាតុប៊ីលីរ៉ូប៊ីនហ្នឹងឡើងខ្ពស់ពេក អ្នកណេះងែកស្បែកអញ្ចឹងគេដៃដាក់ក្បែរគ្នាលឿងខុសអញ្ចឹងភ្នែកអីអញ្ចឹងស្បែកអីយើងដឹងហ្នឹងលឿងស្បែកលឿងស្បែកឡប់កើណាពីក្មេងក្មេងសម្បូរអ្នកកើតលឿងសម្បូរបាទអ្នកកើតលឿងសម្បូរយོ་មែនតែនបាទបាទអញ្ចឹងយើងតទៅទៀតណាឥឡូវយើងចូលទៅដល់សារធាតុប៊ីលីរ៉ាប៊ីនណាប៊ីលីរ៉ាប៊ីនហ្នឹងស្អីណាជាសារធាតុស្អីវាមានយ៉ាងម៉េចនៅក្នុងរាងកាយយើង បាសារជាតិ bilirubin នេះគឺជាសារជាតិមួយជាផលិតផលមួយដែលកោសិកាឈាមក្រហមយើងគឺថាត្រូវបានបំបីណែនៅពេលដែលកោសិកាឈាមក្រហមយើងត្រូវបានបំបីណែអាអាអាកាបំបីហ្នឹងណែលទ្ធផលនៃការបំបីហ្នឹងណែសារក្របឈាមក្រហមហ្នឹងវានឹងខ្លាយទៅជាសារជាតិមួយដែលជាសារអង់គ្លេសហៅថា B... bilirubin Bili ចឹង bilirubin ហ្នឹងគឺជាផល nope ិតផលដែលទទួលបានអំពីការបំបែកនៃក្របឈាមកំហំយើងយើងមិនមានក្របឈាមកំហំមិនចឹងបងបងប្អូនលោកតាលោកយាយ primat យើងយើងមានក្របឈាមសមានក្របឈាមកំហំមាន plasma មាន plaque ច្រើនរឿងបាទច្រើនរឿងប៉ណ្ណក្របឈាមកំហំរបស់យើងហ្នឹងវាទីបំផុតវាត្រូវងាប់ បាទវាត្រូវងប់វាត្រូវបំផាញចោលវាមិនមែននៅយូរអមតៈឯណាឥឡូវរយៈពេលដែលក្របឈាមក្ហមនឹងដែលត្រូវបំផាញនឹងគឺថានិយាយថាជីវិតរបស់ក្របឈាមក្ហមមួយមួយនឹងអឺគឺថាមានរយៈពេល120ថ្ងៃណាអញ្ចឹង120ថ្ងៃហ្នឹងគឺវាធ្វើដំណើរអឺវាធ្វើការនៅក្នុងរាងកាយយើងតាមរយៈការដិតជូនអុកស៊ីហ្សែនណាអឺចូលទៅក្នុងខ្លួនយើងហើយនំអូស្ម៉ាន់ អ uh, uh, ូខាបូនដៃអុកស៊ីតចេញមកក្រៅវិញនេះហើយយើងដកដង្ហើមចូលនឹងអាហ្នឹងមានន័យថាអុកស៊ីហ្សែនវាចូលហ่ะចូលទៅកាន់សួតណែសួតហ្នឹងចាប់យកអុកស៊ីហ្សែនហើយក្រពះឈាមក្ហមនឹងរត់ទៅកាន់សួតចាប់យកអាអុកស៊ីហ្សែនហ្នឹងបញ្ជូនទៅកាន់កៅសិកាទៅដល់កៅសិកាអាកៅសិកាហ្នឹងបរិលែងឧស្ម័នខាបូនដៃអុកស៊ីតហ្នឹងត្រឡប់មក ណ៎គឺក្របឈាមក្ហមទៅចាប់យកអ៊ូស្ម៉ាន់នឹង chainId មកក្រៅវិញណ៎តាមប្រឡែងមកតាមផ្លូវដង្ហើមវិញយើងដកដង្ហើម chainId យល់ទេអញ្ចឹងអាដក chainId មានន័យថាយើងប chainId ចូលទៅពពុះកាបូនឌីអុកស៊ីតហើយបន្ទាប់មកយើងស្រូបចូលមកវិញមានន័យថាយើងស្រូបយកអ៊ូស្ម៉ាន់ដែលហៅថាអុកស៊ីហ្សែនហ្នឹងឃើញទេហើយអាហ្នឹងក្របឈាមក្ហមយើងអ្នកធ្វើការណ៎ទៅវិញទៅមកទៅវិញទៅមកអ៊ីចឹងណា អ្នកដកទៅហៅមចូលអញ្ចឹងវាយកចូលសួតទៅវាត្រូវចាប់យកគ្រប់កន្លែងទាំងអស់បាទហើយបន្ទាប់ពីពលលែងទៅចាប់យកអូស្ម៉ាន់មកវិញគេណាអញ្ចឹងទៅមកទៅមកហ្នឹងបាទអូស្ម៉ាន់ហ្នឹងបើយើងនិយាយឲ្យគេថាផោមកោសិកាអឺផោមកោសិកាគេណាដូចយើងជឹងមានផោមអញ្ចឹងដែរដូចគ្នាណាបាទ រឿងច្រើណាក្នុងរឿងកាយយើងណារឿងច្រើណាប៉ន្តែគាត់បានបញ្យល់ត្រុសត្រុយឲ្យយល់ចឹងអញ្ចឹងគឺចង់និយាយថាក្របឈាមក្រហមហ្នឹងវាធ្វើការដែលវាមានអាយុកាលរបស់វា120ថ្ងៃនៅពេលដែលដល់ពេលវេលាក្របឈាមក្រហមចាស់ចាស់ទៅត្រូវស្លាប់ហើយហើយការស្លាប់របស់ដោយក្របឈាមក្រហមនេះគឺត្រូវបានបំបាយដោយថ្លើមណាហើយនឹង spleen ណា spleen ហ្នឹងគឺផ្នែកយើងផ្នែកយើងហៅហៅ spleen អាហ្នឹងភាសាគ្មាអេគ្មាអេគ្មាយើងដូចគឺមានពាក្យហៅអាហ្នឹង គេហៅគេហៅតើកអីចឹងណាគេហៅតើកណាពេលយើងវាថាអង្គលាវតើ ስፕ លីនណា ስፕ លីននោះរបស់កបៃថ្លើមហ្នឹងឯងណាអញ្ចឹងក្របឈាមក្រហមត្រូវបန်းប umbai ដោយថ្លើមហើយនឹង ስፕ លីនហ្នឹងបាទប umbai អាចាស់ចាស់ហ្នឹងអាចាស់ចាស់ដែលវាត្រូវអស់ជីវិតហ្នឹងណាហើយអាអានឹងវាចាប់ដើមវាបន្ទាប់ពីប umbai ទៅអាក្របឈាមក្រហមយើងចាប់ដើមបង្កើតនៅនៅនៅសារធាតុថ្មីហ្នឹងសារធាតុថ្មីគេហៅថា Beli Rabin ណា bilirubin នឹងត្រូវកើតមកបាទវាត្រូវឆ្លងកាត់ថ្លើមហ្នឹងបាទឆ្លងកាត់អឺពំមាត់នៅឆ្លងកាត់ពំមាត់អឺហើយឆ្លងកាត់ប្រព័ន្ធរំលាយអាហារជាពិសេសពូវិនតូចហើយត្រូវបញ្ចេញចោលអូខេទេដែលយើងមានលិមួកពណ៌លឿងហ្នឹងណាលិមួកពណ៌លឿងហ្នឹងដោយសារសារធាតុ bilirubin របស់យើងហ្នឹងឯងណាហើយនឹងទឹកអាទឹកពំមាត់ហ្នឹងឯង ណ៎ដែលវានៅលេយឡំជាមួយអាហារអាហារចាស់ហ្នឹងវាជាអ្នកបំផ្លាញអាហាររំលាយអាហារណ៎អញ្ចឹងដល់ពេលយើងបត់ជើងមកហ្នឹងគឺថាមានពណ៌ពណ៌ហ្នឹងដោយសារអីដោយសារសារធាតុប៊ីលីរ៉ាប៊ីនហើយនឹងទឹកប្រមាត់ណ៎ដែលត្រូវបានបំបៃតដោយឆ្លើមណ៎នៅកោសិកាឈាមកំហំណ៎ទឹកប្រមាត់មិនមិនមិនជាកោសិកាឈាមកំហំទឹកប្រមាត់មួយផ្សេងទៀត ណ៎អានឹងប៉ះខ្ញុំនិយាយថារឿងប៊ីលីរាប៊ីនដែលចង់បកយល់ណាកុំអោយច្រឡំគ្នាណាបាទអញ្ចឹងសរុបរួមថាប៊ីលីរាប៊ីនគឺជាឡាត់គឺជាផលិតផលណ៎គឺជាសារធាតុពណ៌ពណ៌លឿងបាទពណ៌លឿងបាទពណ៌វាលឿងបាទជាសារធាតុពណ៌លឿងណ៎ដែលកើតចេញអំពីការបំផ្លាញឬការបំបីក្រពះឈាមក្រហមរបស់យើងណ៎ដោយឆ្លងហើយនៅដោយ spleen ឃើញណា បាទហើយប្រយោជន៍បស់ប៊ីលីរ៉ូប៊ីនហ្នឹងគឺថាវាត្រូវលាយឡំជាមួយនឹងទឹកបរមាត់ណាត្រូវហូរចូលទៅក្នុងពូវៀនតូចដើម្បីទៅរំលាយอาหารឃើញទេបាទអញ្ចឹងនេះចង់បញ្យល់ជូនបងប្អូនៗឲ្យបានជ្រាបអញ្ចឹងប៉ុន្តែន័យអំពីកដែលប៊ីលីរ៉ូប៊ីនយើងធ្វើតេស្តទៅបើសិនតែក្នុងចង់ដឹងថាតើកម្រិតសារធាតុប៊ីលីរ៉ូប៊ីនហ្នឹងខ្ពស់ឬទាបអាហ្នឹងយើងយើងធ្វើតេស្តឈាម បាទយើងមើលមើលបើសិនវាជាទូទៅក្នុងមួយដេស៊ីលីត្ររបស់ឈាមហ្នឹងគឺសារធាតុប៊ីលីរ៉ាប៊ីហ្នឹងគឺចន្លោះពី0.3ទៅ2.1ហើយហ្នឹងស្តង់ដារប៉ណ្ណឹងធ្លាក់មកទៅ0.3 2.1ហ្នឹងទៅចោលជាមួយនឹងការសម្ដលអាហារហ្នឹងឯងគេណាចង់បញ្យល់ជូនបងបងប្អូនបានជ្រាបអញ្ចឹងណាបាទប៉ណ្ណឹងយើងសួរសំណួរថាកតាដែលឡើងខ្លាំងកតាឡើងខ្លាំងហ្នឹងមកពីមូលហេតុអីខ្លះដែលនាំឲ្យស្បែកដល់ធាត់លឿងណា ກະແນងនោមស្បែកនោមភ្នែកដល់ថ្នាក់លឿងហ្នឹងដោយសារអីណាអញ្ចឹងអានឹងយើងត្រូវយល់ណាយើងមើលច្រឡោះអឺនេះប៊ីលីរ៉ាប៊ីនណាជាផ្សេគេមើលឈាមបាទគេមើលឈាមដើម្បីឲ្យដឹងថាកម្រិតប៊ីលីរ៉ាប៊ីនហ្នឹងវាច្រើនប៉ុណ្ណាកោសិកាឈាមកំហាប់តែម្បៃហ្នឹងណាបាទមូលហេតុដែលបង្កជំងឺលឿងស្បែកណាធម្មតាមិនយើងនិយាយថាលឿងស្បែកវាកើតឡើងដោយសារកត្តាអឺ កតាអីកតាសារជាតិប៊ីលីរ៉ាប៊ីនឹងវាច្រើនមិនអញ្ចឹងហេវាលើសចំនួនរបស់វាណានឹងកម្រិតប៊ីលីរ៉ាប៊ីនឹងច្រើនហើយអញ្ចឹងសួរថាចុះមិនបានកម្រិតប៊ីលីរ៉ាប៊ីនឹងវាច្រើនម៉េចណាវាធ្វើស្បែកលឿងធ្វើឲ្យភ្នែកលឿងធ្វើឲ្យស្អីស្អីលឿងហ្នឹងណាឥឡូវយើងមើលជាទូទៅការសិក្សាស្រាវជ្រាវគេរកឃើញថាមានមូលហេតុធំធំ3យ៉ាងកតាដែលនាំឲ្យលឿងស្បែកនេះវាមានមូលហេតុធំធំ3យ៉ាង មូលហេតុទី1គឺតកតងទៅនឹងជំងឺរលាកថ្លើមអ្នកចូលដល់អំពីទីម្សិលម្សិលមថ្ងៃប្រហែលថ្ងៃមុនដល់ខ្ញុំនិយាយពីរឿងជំងឺរលាកថ្លើមលាកថ្លើមលងរោគសញ្ញានៃជំងឺរលាកថ្លើមក្នុងចំណោមរោគសញ្ញាទាំងឡាយនោះមានលឿងស្បែកនៅមួយផងដែរឃើញណានៅរលាកថ្លើមប្រភេទ ABCD អីហូហែដេចលើកឡើងហ្នឹងអាហ្នឹងក៏ធ្វើលឿងស្បែកណាទី2មកពីស្ទះទឹកប្រមាត់ហើយទី2មកពីស្ទះទឹកប្រមាត់ណាទី3 ណ៎មានជំងឺមួយទៀតគេហៅថាជំងឺ hemolysis <Ngly> hemolysis ហើយ hemolysis ហ្នឹងគឺជាប្រភេទជំងឺពាក់ព័ន្ធទៅនឹងខសោយក្របឈាមកក្រហមដែលដែលក្របឈាមកក្រហមហ្នឹងត្រូវបានបំផ្លាញលឿនជាងធម្មតាណែអានឹងទៀតរឿងវាច្រើណាស់និយាយទៅក្នុងរាងកាយរបស់មនុស្សយើងមានជំងឺច្រើណាស់ហើយត្រូវតាមដានលំអិតណែតាមដានដើម្បីស្វែងយល់ អញ្ចឹងហើយក <tongan not> ារដោះស្រាយបញ្ហាសុខភាពមិនមែនជាជាដោះស្រាយទេតោះយើងសិក្សាមើលសង្កេតប្រវត្តិនឹងវាយ៉ាងម៉េចលក្ខណៈភិនភាកនឹងយ៉ាងណាអានឹងមិនទៅរួចណាការដោះស្រាយនឹងបើសិនឲ្យដោះស្រាយខ្លះក៏យើងអត់ចោលវិទ្យាសាស្ត្រពេទ្យដែរយើងត្រូវពឹងគ្នាទៅវិញទៅមកនៅក្នុងកលតិស័កណានោះណែអញ្ចឹងហើយរឿងការដោះស្រាយបញ្ហាសុខភាពមិនមែនដូចចេះតែប្រកាសតាម online online ដែលគេលើកឡើងថាអូជាគ្រុបមុខរ៉បរយរបពាន់មុខមែនចឹងទេឥឡូវតើតួស្គាល់ថាផលិតផលវាត្រូវហើយប៉ិនតែត្រូវនឹងជួនកាលគ្រាន់តែត្រូវតែវាមិនអោយជាអាមួយត្រូវពូសារជាតិរបស់វាវាត្រូវហើយណាវីតាមីនប្រូតេអ៊ីនរ៉ែហ្នឹងទួលនីតិរបស់វាវាត្រូវធ្វើការអញ្ចឹងហើយជួយដោះស្រាយបញ្ហាអញ្ចឹងប៉ិនតែសំខាន់វាជាឬកុំជាណែជាឬកុំជាជួនកាលវាអត់ជាទេដោយសារកតាស្មុខស្មាញច្រើនអញ្ចឹងទៀមទៀយល់ដឹងឲ្យបានស៊ីគម្រៅ ណាស់ទៀតយល់ដឹងឲ្យបានស្គាល់ចម្រៅបាទបើមិនយល់ដឹងទេអត់អាចទៅរួចទេអញ្ចឹងហើយបាននៅក្នុងអឺតាមតាមអវ័យដែលយើងបានជួបប្រទះនៅអ្នកលក់អាហារបំពន់ភិកច្រើនហ្នឹងគឺថាគាត់អត់យល់ដល់អញ្ចឹងគាត់ជាប្រកាសក្តែងក្តែងថាអញ្ចេះថាអញ្ចោះណេះឲ្យដល់ទីបំផុតវាអត់ជួយកើតបាទទាំងខ្លួនឯងហ្នឹងមិនយល់ផងឲ្យជាប្រកាសណេះបាទអញ្ចឹងឥឡូវត្រឡប់មករឿងយើងវិញបាទត្រឡប់មករឿងយើងវិញ ចឹងមូលហេតុដែលនាំឲ្យលឿងស្បែកហ្នឹងមាន3ចំណុចទី1តកតងរលាកថ្លើមទី2ស្ទះទឹកបំបត្តិទី3គឺមានអាជាជំងឺហ្នឹងបាទជំងឺ hemolysis ណាជាប្រភេទជំងឺខ ساوي ក្របឈាមក្រហមដែលក្របឈាមក្រហមបំផ្លាញលឿនជាងធម្មតាឃើញទេឥឡូវនិយាយចូលមួយមួយបាទលឿងស្បែកដោយសាររលាកថ្លើមឥឡូវឥឡូវមើលមិនប ನ್ លឿងស្បែកដោយសាររលាកថ្លើមមិនប ನ್ លឿងរលាកថ្លើមសោះមិនលឿងស្បែកកើតមើលសួរសំណួរទៅណា កណ្ដាលលេថ្លៅមិនលឿងស្បែកឡើងមកអញ្ចេះថ្លៅមានតួលេទីចម្រោះបាទមានតួលេទីចម្រោះបាទអឺចៅណាតួលេទីប៉ថ្លៅអូ4 500តួលេទីណថ្លៅមិនធម្មតាទេតួលេទីវាច្រើនច្រើនមែនតើបាទប៉ុន្តែយើងនិយាយពីតួលេទីសំខាន់ៗបាទមានតួលេទីចម្រោះអញ្ចឹងអាក្របឈាមក្រហមណែដែលត្រូវបានបំផែកឲ្យคลាយទៅជាសារធាតុ អឺប៊ីលីរ៉ាប៊ីនហ្នឹងដើម្បីកុំឲ្យនៅក្នុងឈាមហ្នឹងចរានពេកណាថ្្លាំគឺមានទួលនទីចម្រោះណាចម្រោះណាតំលាក់មកទឹកប្រម៉ាត់ណាហូរមកជាមួយទឹកប្រម៉ាត់ណាហើយទឹកប្រម៉ាត់ហ្នឹងត្រូវហូរមកពូវៀនតូចដើម្បីទៅរំលាយណាដើម្បីតំលាយអាហារណាហើយអាហារដែលត្រូវរំលាយហ្នឹងណាក៏មានប៊ីលីរ៉ាប៊ីននៅក្នុងហ្នឹងណាអាណារលាយស្រោបចូលតើអាណាមិនរលាយវាធ្លាក់ទៅកាក់សំណល់ ដែលតកសំណល់អញ្ចឹងបានលិមុកយើងវាលឿងហ្នឹងឯងអញ្ចឹងចង់ពន្យល់ជូនថាកាលណាថ្លើមមានជំងឺរលាកមានន័យថាថ្លើមបាត់បង់មុខងារណាកាលណាថ្លើមមានជំងឺរលាកបានន័យថាថ្លើមហ្នឹងបាត់បង់មុខងាររបស់វាហើយណាមុខងារមួយនៅក្នុងចំណោមមុខងារជាច្រើនរបស់ថ្លើមនោះគឺជួយចម្រោះនៅពពុះសារជាតិសារជាតិប៊ីលីរ៉ាប៊ីនដែលត្រូវបានបំបែក នៅកោសសការឈាមកំហចាស់ចាស់ហ្នឹងបាទអញ្ចឹងគឺគឺគឺវាចម្រោះឲ្យនៅតលយៈភាពជាធម្មជាតិរបស់មនុស្សយើងគេណានៅចន្លោះ0.03ទៅ2.1ហ្នឹងដែរដែរស្តង់ដារនៅក្នុងឈាមយើងណាប៉ិនដល់ពេលឆ្លើមមានជំងឺរលាកទៅរលាកឆ្លើមអាកដយបេកដយសេកដយនៅពេលដែលឆ្លើមហ្នឹងវារលាកខ្លាំងទៅខ្លាំងទៅឆ្លើមបាត់បងមុខងារបស់វា នៅពេលដែលបាត់បង់មុខងារខោយមុខងាររបស់វាវាអាចមានសមត្ថភាពចម្រោះបាននោះទេណាកាលណាចម្រោះអត់បានអញ្ចឹងសារធាតុ bilirubin ហ្នឹងកាន់តែកកម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចរហូតដល់កំណើនវាច្រើនមែនទែនអញ្ចឹងវាហូរទៅគ្រប់កន្លែងព្រោះវានៅក្នុងឈាមអាហ្នឹងវាមានទៅដល់ក្រៅពីឈាមវានៅក្នុងឈាមតែម្ដងអញ្ចឹងហូរទៅគ្រប់កន្លែងទាំងអស់ណាកាលណាហូរទៅគ្រប់កន្លែងវាធ្វើឲ្យលឿងហើយលឿងដល់ភ្នែកលឿងដល់ស្បែកលឿងដល់ស្អីស្អីសពបែបយ៉ាងហ្នឹងតែ បាទច្រើនយ៉ាងទៅអញ្ចឹងអាហ្នឹងដែរមានជំងឺរលាកថ្លើមហើយវានាំឲ្យលឿងលឿងផ្នែកលឿងស្បែកហ្នឹងដោយមូលហេតុហ្នឹងមូលហេតុគឺថាមុខងាររបស់ថ្លើមហ្នឹងគឺវាខ្សោយក្នុងការចម្រោះសារធាតុពលលឿងហ្នឹងឲ្យចេញទៅឈាមចម្រោះមិនអស់វាមាននៅក្នុងឈាមទៅដែរហ្នឹងក៏ប៉ុន្តែវានៅក្នុងស្លងដាប៉ុន្តែវាមិនឲ្យយើងលឿងទេតែនេះវាឡើងជ្រុលវាឡើងជ្រុលគេទេបាទអាហ្នឹងឲ្យដែលជាបញ្ហាចោតអញ្ចឹងហើយអ្នកដែលលឿងស្បែកហ្នឹងវាអាចបដាលមកពី ជាមានជំងឺរលាកថ្លើមនឹងឯងគេត្រូវសិក្សាណាគេត្រូវសិក្សាគេណាបាទអញ្ចឹងនឹងនឹងចង់បកស្រាយជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងណាតាក់ទងជំងឺលឿងស្បែកនឹងបាទមួយទៀតបាទជំងឺលឿងស្បែកនេះដែរក៏អាចបណ្ដាលមកពីជំងឺមួយទៀតគឺកេះហៅថាស្ទះទឹកប្រមាតស្ទះទឹកប្រមាតគេណាអានឹងក៏ជាបញ្ហាដែរ អត់ថ្លើមអឺយើងយើងមិនបកើថ្លើមគឺគឺជាអ្នកផលិតហើយជាអ្នកផលិតទឹកបំមាត់រួមជាមួយនឹងការច្រោះនៅសារធាតុប៊ីលារ៉ូប៊ីនរួមជាមួយទឹកបំមាត់ហ្នឹងត្រូវហូរមកបាទមកហូតាមកកែហៅតាថងទឹកបំមាត់បាទមួយផ្នែកហូរមករំលាយមកធ្លាក់មកមកថងទឹកបំមាត់ធ្លាក់មកពូវៀនតូចដើម្បីមករំលាយអាហារមួយផ្នែកទៀត រះសាទុកនៅក្នុងទឹកបំមាត់នៅក្នុងថងអធិស័យនៅក្នុងថងទឹកបំមាត់ឃើញទេបាទអញ្ចឹងអាទឹកបំមាត់ហ្នឹងគឺអ្នកណាអ្នកផលិតថោឡើងណាហើយនៅក្នុងទឹកបំមាត់ហ្នឹងវាលាយជាមួយនឹងអាសារជាតិប៊ីលីរ៉ាប៊ីនហ្នឹងហើយដល់វាស្ទះដល់វាស្ទះបាទស្ទះហ្នឹងវាអាចបណ្ដាលមកពីអីវាអាចបណ្ដាលមកពីមានគ្រោះវាអាចបណ្ដាលមកពីដុសសាច់វាអាចបណ្ដាលមកពីជំងឺមហារីក ដកសាច់ហ្នឹងមហារីដកសាច់ហ្នឹងណានៅកឡែងណាមួយនៃបំពុងបង្ហូរទឹកបរមាត់ហ្នឹងបាទឧទិយឆ្លើមចូលលើនេះអញ្ចឹងទឹកបរមាត់វាហូរមកតាមយ៉ាងម៉េចណានេះមើលតាមរូបឃើញណាស្ទះវាស្ទះដល់ស្ទះតើអាទឹកបរមាត់ហើយរួមជាមួយនឹងអាអាអាប៊ីលីរ៉ូប៊ីនហ្នឹងវាមានធ្លាក់មកក្រៅមែនណាវាអត់ធ្លាក់មកក្រៅវាចាល់ទៅចាល់ទៅវាទៅណាវាទៅឆ្លើមវិញនឹងឯងគេណា វាទៅឆ្លើមអានឹងគ្រោះធ្នាក់អត់បានទេអានឹងចប់ចប់គ្រោះធ្នាក់ស្ទះចប់អាលាកឆ្លើមខ្លាំងគ្រោះធ្នាក់បាទអានឹងគឺជំងឺនេះអត់មានអឺអត់មាននៅស្ងៀមបានទេត្រូវជំងឺមិនតွမ်းជំងឺសង្គ្រោះមិនតွမ်းអានឹងណាបើតាមអវ័យដែលជាគោការហ្នឹងគឺថាអត់អាចប្រើអាហារបំពេញណីបានទេបើមិនក្នុងកាលនៃសង្គ្រោះមិនតွမ်းត្រូវទៅពេទ្យវះបដោយណាវះចេញព្រោះស្ទះអានឹងបើមិនថាវាចប់គេអេកូមើលហើយអេកូមើលថាវាស្ទះអញ្ចឹងវះផ្លែត បានបាត់បើមិនចង់អត់ទៅរួយឯងពពោះស្ទះស្ទះទៅណាអាការៈស្ទះហ្នឹងអញ្ចឹងពពោះសារជាតិប៊ីលីរ៉ាប៊ីនណាដែលមាននៅក្នុងឈាមវាមានហូរមកណារួយទឹកប៉មាត់ក៏ហូរមិនមករួយណាវាស្ទះតែទាំងអស់ដល់អញ្ចឹងទៅអាការៈមករំលាយអាហារវាអត់បានអញ្ចឹងវាចាល់ទៅលើវិញដល់ចាល់ទៅលើវិញវាទៅទៅទៅបង្កបកើតបញ្ហាទៅដល់ទៅដល់ថ្លើមណោះវានៅណែនប៉េះពេញថ្លើមហ្នឹងហើយជាពិសេស សារជាតិអាទឹកប្រម៉ាត់ដែលបានផលិតម៉ៅហ្នឹងវាចលទៅវិញវានៅទៅហ្នឹងអាផលិតជាតែផលិតអាហូអត់ហូមិនចលអាលាកថ្លើមហ្នឹងហើយប៉ាតេរីនៅក្នុងហ្នឹងហ្នឹងក៏ក៏បង្កើននៅការរលាកកណ្ដាធ្ងន់អញ្ចឹងថ្លើមធ្វើទុក្ខកណ្ដាខ្លាំងទៀតណាអាហ្នឹងគឺមានន័យថាចូលលក្ខណៈសង្គ្រោះបន្តណហើយតែអញ្ចឹងអញ្ចឹងគឺត្រូវសង្គ្រោះមិនតាន់មានន័យថាត្រូវទៅវះពង្ហូរមកហើយបានបើមិនអញ្ចឹងទេបញ្ហាបាទបញ្ហាណា នេះចង់ចង់ពៀលជូនបងប្អូនជ្រាបណាហើយតើកាលណាស្ទះទៅវាចាល់ចាល់ចេញវិថ្លំចាល់តកុកកន្លែងនោះហើយដល់អញ្ចឹងវាទៅជ្រូលជ្រាបជូលក្រោមស្បែកនោះវានាំឲ្យលឿងដូចគ្នាអញ្ចឹងបាទប៉ុន្តែនេះវាជាលក្ខណៈសង្គ្រោះមិនតនហើយបើសិនក្នុងករណីអញ្ចឹងណាអញ្ចឹងគឺណាការដែលលឿងស្បែកនេះវាអាចបណ្ដាលមកពីពះពន់នឹងការស្ទះណាថងប្រ្មាត់នៅកន្លែងណាមួយដែលជាកន្លែងពហូទឹកប្រ្មាត់ nghe ne ហើយស្ទះទៅប៉ាតរីវាចាល់ទៅថ្លើមវិញទឹក បំមាត់ក៏ចាល់ទៅរួមជាមួយនឹងអាប៊ីលីរ៉ាប៊ីនហ្នឹងក៏ចាល់ទាំងអស់បាទអញ្ចឹងវាអាចបណ្ដាលមកពីបញ្ហាហ្នឹងណាចំណុចមួយទៀតលឿងស្បែកមួយទៀតណាគឺវាពែពាន់ទៅនឹងជំងឺពិសេសមួយទៀតគេហៅថា Hemolysis បាទ Hemolysis ហ្នឹងគឺជាជំងឺមួយយ៉ាងដែលពែពាន់នឹងក្រពះឈាមក្រហមណាដែលវាបំផ្លាញលឿនខុសប្រកដី ណាបំផ្លាញលឿនគ្រប់ប្រកបតីឃើញណាវាមានអាជំងឺហ្នឹងអាហ្នឹងបើចូលអាហ្នឹងដូចខ្ញុំបានលើកឡើងនៅក្នុងជំងឺខ្សោយក្រពះឈាមកំហំបាទវាបំផ្លាញលឿនធម្មតាក្រពះឈាមកំហំវាត្រូវបំផ្លាញហើយនៅពេលទៅទីបំផុតដើម្បីបកកើតទៅជាហេម៉ូទៅទៅជាណែប៊ីលីរ៉ាប៊ីនបាទអាក្រពះឈាមកំហំយើង120ថ្ងៃវាត្រូវ3ខែវាត្រូវបំផ្លាញចោលណាឃើញណាដល់ពេលកើតមានជំងឺមួយនេះ ជំងឺខ្សោយក្របឈាមកំហំមួយនេះគេហៅថា hemolysis ហ្នឹងអឺវាបំផ្លាញលឿនធម្មតាស្ថានភាពហ្នឹងកម្រិតនៃការបំផ្លាញក្របឈាមកំហំលឿនជាងកម្រិតនៃការកើតឃើញទេបាទហើយអញ្ចឹងអញ្ចឹងពេលដែលក្របឈាមកំហំត្រូវបានបំផ្លាញលឿនមិនថាក្របឈាមកំហំនោះថ្មីហើយចាស់ទេណាធម្មតាអាចាស់ចាស់វាទៅបំផ្លាញឲ្យថ្មីវាអត់ទេបើណានេះវាមិនទៅអញ្ចឹងវាបំផ្លាញទាំងអាចាស់ទាំងថ្មីទៅដល់ចាស់កើតអត់ទាន់ដល់អញ្ចឹងវាខ្វះឈាមហ่ะ វាទៅជិងមានជំងឺខសោយក្រព छि មក្រហមឬក៏ជំងឺខ្វះឈាមមនុស្សនឹងត្រូវស្លេកបាទត្រូវស្លេកស្លេកឲ្យលឿងទៀតមិនមែនត្រឹមស្លេកទេបាទហើយដល់ពេលអាការបំផ្លាញច្រើនអាការបំផ្លាញច្រើនបានន័យថាសារធាតុប៊ីលីរ៉ូប៊ីននឹងវាកើតច្រើនអឺធម្មតាវាត្រូវបំផ្លាញដូចគ្នាប៉ុន្តែក្រព छि មក្រហមទៅបំផ្លាញតាមស្តង់ដាអានោះបំផ្លាញអមរាគេបំផ្លាញមួយថ្ងៃ100ចឹងអានោះបំផ្លាញមួយថ្ងៃ1000អីចឹងទៅ ហើយដោយចោះអាសារជាតិវាលោកវាមិនចេះទៅឡើងទៅឡើងទៅហើយអាឈាមវាចេះខ្វះហ่ะគេទេអញ្ចឹងអានឹងគេហៅថាជំងឺខ្សោយក្របឈាមក្រហមដែលបង្ហាញអំពីអត្រានៃការបំផ្លាញក្របឈាមក្រហមនៅច្រើនជាងនៃការផលិតរៀងការយើងជិះខំផលិតផលិតផលិតបើអាបំផ្លាញវាលឿននៅបំផ្លាញ10មើល96បំផ្លាញ10 96ណាអញ្ចឹងយូរយូរទៅមនុស្សនឹងខ្វះឈាមស្លេកស្លាំងណាបាទរហូតទៅដល់គ្រោះថ្នាក់ដល់ជីវិតក៏មានដែរហើយអានឹងវាសួរថាជុំមិនបានអញ្ចឹង អូកតាច្រើនទៀតណាកតាច្រើនទៀតអានឹងខ្ញុំមិននិយាយវែងឆ្ងាយទេก่อนបុយលបុយលតាមពិតខ្ញុំខ្ញុំបានរៀបរាប់នៅក្នុងរឿងរ៉ាវនៃខ្សែគប់ឈាមករមអាសារួយហើយអាចងាកទៅមើលបទនិន្នបត្តិនឹងនៅក្នុង YouTube មានណាតែก่อนបុយលហើយដល់ពេលការបំផ្លាញច្រើនចឹងទៅអាសារចិត្ត Blee Rabbi នោះឡើងកាន់តែខ្ពស់ទៅខ្ពស់ទៅឆ្លើមចម្រោះអត់តាន់ទៀតហើយបើសិនមានបញ្ហាឆ្លើមអានឹងកាន់តែធ្ងន់ហើយ បាទកានតែធ្ងន់ហើយបើសិនមានបញ្ហាថ្លើមអានោះរត់ទៅលឿនមកអានោះក៏លឿនដែរលឿនហើយស្លេកទៀតហ្នឹងមិនមែនលឿនធម្មតាទេណាបាទហើយត្រូវដោះស្រាយហូហែច្រើននៅក្នុងសាច់រឿងហ្នឹងត្រូវដោះស្រាយច្រើនណាអញ្ចឹងបពយលជូនបងបងប្អូនបានជិះទៀតអញ្ចឹងនេះគឺជារឿងរ៉ាវដែលខ្ញុំចង់លើកអំពីថាមូលហេតុអីដែលមនុស្សយើងកើតលឿងហ្នឹងអញ្ចឹងអាការកើតលឿងវាមានចំណុចធំធំបីទី1គឺតេកតងរលាកថ្លើម បានរលាកថ្លើមនេះມັນចោតទេអាហ្នឹងឆាប់បាត់ទេណាទី2ស្ទះទឹកបំបត្តិអាស្ទះទឹកបំបត្តិឯតសង្គ្រោះម្ទាន់ណាណាអត់បានទេអត់នៅបានបានទេអាហ្នឹងហើយទី3ពាក្យប៉ុណ្ណឹងមានអាជំងឺពិសេសហ្នឹងគេហៅ hemolysis ហ្នឹងគឺជំងឺខ ساوي ក្របឈាមកំហំណាដែលក្របឈាមកំហំត្រូវបានបំផ្លាញលឿនជាងការផលិតណាយមានអាជំងឺហ្នឹងណាអាហ្នឹងក៏នាំឲ្យ sleet slang លឿនទៀតណាបាទអញ្ចឹងអាโรកសញ្ញា ហើយចូលមានរោគសញ្ញាតាមពិតរោគសញ្ញាវាមានវាមានប្រភេទផ្សេងផ្សេងគ្នាអាស្រ័យទៅលើមូលហេតុប៉ណ្ណិខ្ញុំដាក់ជារួមណាបាទរោគសញ្ញាយើងដឹងហើយនេះណាកាលណាកើតលឿងហ្នឹងគ្រុនអាសាគ្រុនអាសាគ្រុនអាសាក្តៅញាក់ណាហើយមូលហេតុឯងបើអញ្ចឹងយើងត້ອງអ៊ីម يون ខ្សោយអ៊ីម يون ស៊ីស្ទឹមហ្នឹងអញ្ចឹងពេលរោគផ្សេងផ្សេងដែលនៅក្នុងខ្លួនយើងស្រាប់ជាពិសេសមេរោគបកការលាកគ្រុនហ្នឹងគឺថាកើតឡើងដោយញឹកញាប់ ពូ啊ប្រព័ន្ធកាពីយើងធ្លាក់អីកានយ៉ាងចឹងចឹងប្រព័ន្ធកាពីធ្លាក់ដាច់ខាតបងបាទអញ្ចឹងយើងប្រឈមប្រឈមមកប្រឈមរងគ្រោះនៃជំងឺផ្សេងផ្សេងអញ្ចឹងកើតណាជំងឺគ្រុនហ្នឹងញឹកញាប់ញាក់ណាឈឺពោះអារម្មណ៍អឺដូចជាចង្កគ្រុនបាទស្រៀវស្រាញអញ្ចឹងណាបាទស្បែកពណ៌លឿងទឹកទឹកនោមហ្នឹងគឺក្មៅណានោមមកយ៉ាងក្មៅអីចឹងទៅណាបាទហើយជួនកាលបើធ្ងន់ធ្ងរມັນក្មៅទឹកដោះមកលឿងខ្លាំងយូរមែនតើដោយសារមានអសកម្មចិត្តច្រើន ប <laughs> ាទហ្នឹងខ្ញុំមិនដាក់វិញឆ្ងាយទេរូបកើតលឿងហ្នឹងយើងក៏ធ្លាប់ដឹងធ្លាប់លឺតែគាត់និយាយមូលហេតុឲ្យដឹងឥឡូវសួរថាចុះព្យាបាលរបៀបម៉េចការព្យាបាលអឺវាអាស្រ័យទៅលើអាស្រ័យទៅលើបញ្ហាប្រសិនបើការកើតលឿងនោះវាកើតឡើងដោយសារតកតងទៅនឹងជំងឺរលាកថ្លើមដែលថ្លើមបាត់បង់មុខងារនៅក្នុងការចម្រោះ សារធាតុบิลิรบินឲ្យបានល្អហ្នឹងឲ្យនៅក្នុងស្ថានភាពមួយគេហៅថា control ល្អអាហ្នឹងអត់បញ្ហាទេយើងព្យាបាលថ្លើមហ្នឹងថ្លើមហ្នឹងបន្តិចទៅវាវាដើរដោយខ្លួនឯងវិញណាតាមរយៈវាចេះកែខៃខ្លួនឯងថ្លើមណាហើយម្យ៉ាងទៀតយើងមានផលិតផលនេះដោយដោយផលិតផល Spirulina Maca ឯហ្នឹងត្រូវការដូចខ្ញុំពន្យល់ពីថ្ងៃមុនអញ្ចឹងណាបាទអាហ្នឹងចាំបាច់ត្រូវប្រើហ่าហើយប្រើទៅខាងណាថ្លើមវាដើរវាលែងលឿងហើយ នៅពេលដែលឆ្លើមមានមុខងារល្អឡើងវិញបិបត្តិតែរឿងហ្នឹងមិនលែងអីហើយអាហ្នឹងបើសិនតាកតោងនឹងបញ្ហាឆ្លើមអញ្ចឹងយើងអាចប្រើអាហ្នឹងទៅណាប្រើ Spirulina Maca ហ្នឹងជាចាំបាច់ហើយទឹក Chlorophyll ហ្នឹងក៏ជាចាំបាច់ដែរការប្រើទឹក Chlorophyll ហ្នឹងគឺដើម្បីអីដើម្បីឲ្យលៀងចេញលៀងអាសាជាតិពោះលឿងនឹងចេញកុំឲ្យនៅច្រៅក្នុងឈាមបាទជួយអាហ្នឹងដូចខ្ញុំនិយាយថាផឹកទឹកដូងអញ្ចឹងណាបើអាចទឹកដូងផឹកទឹកយើងក៏បានតែបើទឹកបានលៀង Chlorophyll កាន់ល្អយើងអាចប្រើប្រាស់ Vitamin C បាទអ៊ីស្តេស៊ីណ៎វិលមានសេនឹងដើម្បីអីដើម្បីប្រឆាំងការរលាកណាជួយឆ្លើមសម្ដៅជួយឆ្លើមណាបាទហើយនឹងផលិតផលពង្រឹងប្រព័ន្ធការពារអីផ្សេងទៀតចឹងទៅអានឹងអាស្រ័យទៅលើលក្ខណៈប៉ុន្តែខ្ញុំគាត់បញ្យល់ត្រੂសត្រាសអឺមួយទៀតបើសិនវាពែពន់ទៅនឹងជំងឺចុងក្រោយម្ញិញដែលយើងបនិតទៅលឿនស្បែកចឹងដោយសារអីដោយសារខសោយក្របឈាមកំហំមានន័យថារាងកាយនឹងបំផ្លាញក្របឈាមកំហំនឹងលឿនជាងធម្មតា អានឹងគឺយើងត្រូវសិក្សាបន្តទៀតណាឲ្យបានស៊ីជម្រៅហើយត្រូវរੋដំណោះស្រាយប៉ុន្តែអ្វីដែលសំខាន់បំផុតអឺដើម្បីជួយសង្គ្រោះឈាមហ្នឹងឲ្យឈាមហ្នឹងអឺវាបកកាយផងកុំឲ្យត្រូវកាំងឲ្យមានសុខភាពល្អក្របឈាមក្រហមដែលកើតមកហ្នឹងក៏ដូចជាការជួយខួរឈើងណាឲ្យមានការផលិតក្របឈាមក្រហមឲ្យតាន់ពេលវេលានិងជួយឲ្យតល័យៈភាពរាងកាយមកវិញអានឹងក៏ត្រូវប្រើចាំបាច់ចឹងដែរណា បាទជាពិសេសជាតិដែកត្រូវការចាំបាច់ណាស់អញ្ចឹងនៅក្នុងអស់នេះមានជាតិដែកស្រេចហើយក្នុងអស់ហ្នឹងក្នុងទឹក ক্লো រ៉ូហ្វីលក៏មាន ஸ்ப ីរូលីណាម៉ាកាក៏មានណាអាហ្នឹងអាហ្នឹងជាបាល់តាមរយៈការប្រព្រឹត្តហ្នឹងបន្តទៅណាតាមរយៈផលិតផលហ្នឹងអាហ្នឹងបើមិនក្នុងករណីលឿងស្បែកដោយតេកតួងរឿងខ្សោយក្របឈាមក្រហមដែលដែលរាងកាយបំផ្លាញក្របឈាមក្រហមលឿនជាងធម្មតាអាហ្នឹងប្រើដល់មិនត្រូវហ่ะដាក់អាហ្នឹងឲ្យខ្លាំងបាទប្រើទៅគឺធូរថយហើយស្រួលខ្លួនមកវិញហើយណាអា ហើយបើក្នុងករណីវាធ្ងន់ធ្ងរចូលដល់ស៊ីជំរៅដូចជាមហារីកអីទៀតអានឹងរឿងផ្សេងទៅទៀតណាយើងត្រូវសិក្សាបន្តទៀតប៉ុន្តែប៉ុន្តែបើសិនតែបញ្ហាលឿងស្បែកនោះហើយវាជាស្ថានភាពមួយសង្គ្រោះមិនតាន់ហើយដោយសារតែការស្ទះស្ទះថង់ប្រមាទណាតាយោប្រមាទតាយោទឹកប្រមាទនៅកន្លែងណាមួយដែលសញ្ញាបង្ហាញហ្នឹងគឺមានការចុកជួងកักគ្រោះមកវាធ្លាក់ចំទៅទាំង ណ៎គ្រោះឬក៏វាអាចដុសសាច់ឬក៏ស្អីស្អីផ្សេងអញ្ចឹងទៅអាហ្នឹងយើងយើងយើងមើលទៅតាមរឿងនឹងហេតុផលហ្នឹងទៀតប៉ុន្តែខ្ញុំចង់និយាយថាបើសិនតមូលហេតុហ្នឹងអាហ្នឹងដាច់ខាតគឺក្នុងករណីសង្គ្រោះបន្តដាច់ខាតតែចូលមន្តីប៉ែតវាកាត់ឬក៏ចោះយកគ្រោះចេញអាស្រ័យទៅលើស្ថានភាពអេកូណ៎គេទៅប៉និកមើលតតរឿងបន្តទៀតហ្នឹងក្នុងករណីបើសិនវាស្ទះទឹកបំាត់ដោយប្រការគ្រោះដោយប្រការសាច់ដុស ណាស់តើតើស្ទះវាអាចមានក្រៅពីអីរឿងគ្រោះហើយសាច់ដុះនឹងតែពីរនឹងបើក្នុងកាលៈទេសៈសាច់ដុះបើតាមអ្វីដែលជាបទពិសោធន៍វាវាកម្រណាស់វាអាចមានបើក្នុងកម្រណាស់ភាគច្រើននៅ100វាសឹងតែជួ90%គឺដោយសារគ្រោះនឹងឯងណាស់គ្រោះក្នុងប្រមាត់ហើយតើគ្រោះក្នុងប្រមាត់វាស្ទះជួ9ស្ទះដែរបើមិនស្ទះទាំងស្រុងទេវាស្ទះតិចតិចឧបមាទឹកទឹកប្រមាត់វាត្រូវហូរ100ឥឡូវវាហូរបានត្រឹមតែ អ rat... ឺ10 20%អញ្ចឹងវាស្ទះតិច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 អញ្ចឹងហើយបើស្ទះទាំងស្រុងវិញទេហ្មងអានឹងចុកហ่ะចុកហ៎អានឹងចុកឲ្យពលពោះចាល់ទឹកបំាត់ឡើងទៅលើណ៎អឺនៅពេលករណីសង្គ្រោះមិនតាន់បែបនេះគេត្រូវធ្វើការវះកាត់នៅចោះនៅយកគ្រោះនឹងចាញ់តែបើក្នុងករណីករណីអឺគ្រោះនឹងវានៅវានៅស្ទះល្មមល្មមទេហើយយើងមិនតាន់ចុកទេអានឹងក៏គេអាចប្រើអានឹងដើម្បីរំលាយដែររំលាយគ្រោះបំាត់នឹងផងដែរអាចប្រើបានដូចគ្នាអញ្ចឹង ណ៎ក្នុងករណីដែលវានៅស្រាលណាបើគាត់គាត់ឡើងថាបើសិនអឺវាជួលក្ខណៈធ្ងន់ធ្ងរអានឹងទៅអត់រួចទេដាច់ខាត់គឺត្រូវទៅពេទ្យណាទៅដើម្បីចោះដើម្បីបាញ់យកគ្រោះនឹងចេញឬក៏ត្រូវធួរការ surgery អីទៅយកគ្រោះនឹងចេញអានឹងទៅតាមស្ថានភាពហ្នឹងបាទអញ្ចឹងអញ្ចឹងនេះគឺជាមូលហេតុណាអញ្ចឹងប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 ្អូនអាចយល់បានណាជំងឺលឿងស្បែកនៅវាអាចបណ្ដាលមកពីបញ្ហារលាកថ្លើមវាអាចបណ្ដាលមកពីពាក្យប៉ុនទៅនឹងជំងឺ អឺគ្របឈៀមកំហងបំផ្លាញលឿនពេកណាហើយនឹងអាចស្ទះទឹកបំផាត់ចឹងយើងមើលស្ថានភាពហ្នឹងហើយដោះស្រាយទៅតាមហ្នឹងបាទបើបសិនតែបងបងប្អូនអឺ primet យើងទាំងអស់មានជំងឺលឿងស្បែកហ្នឹងហើយត្រូវការពិគ្រោះយោបល់ណាអាចសួរនាំបានណាត្រូវការព្យាបាលអីក៏អញ្ជើញមកចោលអត់ខុសទេ បាទហើយពិនិត្យទៅតាមហ្នឹងហើយបើសាចាំបាច់ឲ្យវាកាត់អានឹងខ្ញុំបាទក៏បញ្ជូនទៅមទីពេទ្យតែបើសិនតែក្នុងករណីដែលខ្ញុំបាទអាចព្យាបាលបានខ្ញុំបាទក៏ព្យាបាលណាបាទអញ្ចឹងគាត់បញ្យល់ជូនបងបងប្អូនថាលឿងស្បែកហ្នឹងដោយសារអីវាភ្ជាប់ជាមួយនឹងជំងឺរលាកថ្លើមណា A B C ណាការពីម្សិលដែលខ្ញុំបានលើកឡើងនោះបាទអញ្ចឹងអគុណច្រើនចំពោះការតាមដានទូរស័ព្ទណាបើសិនបងបងប្អូនមានចំណាប់ចាប់អារម្មណ៍មកដោះស្រាយអីសូមតាក់ទងតាមលេខទូរស័ព្ទ ហើយតាមផេកតាម YouTube អីមានកំភ ளே ទាំងអស់បាទហើយសុំបាទខ្ញុំបាទក៏ជាតំណាងក្រុមមូនីប៊ីសូមជួយចែក share ចែករំលែកព័ត៌មានហ្នឹងតតគ្នាផងឲ្យបងៗបូនៗនោះទីហ្នឹងគាត់ចេះគាត់យល់គាត់ដឹងផងព្រោះពេលខ្លះគាត់ក៏មិនដឹងតរដដោះស្រ াই ណ oi ណាជាងឺខ្លះវាមិនជាធ្ងន់ធ្ងរទេដល់យើងរោដោះស្រ াই អត់ចេញអូចេះតែធ្ងន់ទៅតាមហ្នឹងបាទជាងឺខ្លះកលឹះមិនតិចទេដោះស្រ াই ចេញបែរជាយើងរោមិនឃើញក៏មានឃើញទេ បាទអញ្ចឹងហើយបានថានេះជាចំណេះដឹងណាអញ្ជើញចូលមើល YouTube ហ្នឹងទៅ EBC ពលិសុខភាពហ្នឹងយល់ហើយជំងឺច្រើនណាស់ដែលខ្ញុំបានលើកឡើងហើយនឹងបកកើតនៅជំងឺច្រើនទៀតដើម្បីឲ្យបងបងប្អូនណាបានយល់បានដឹងមួយថ្ងៃមើលមួយម៉ោងមួយថ្ងៃមើលមួយម៉ោងចុះយុបឡើងត නේ អីយើងអាចមើលស្វែងយល់ដើម្បីចំណេះដឹងព្រោះអាចំណេះនេះវាវាងាយណាបាទត្រូវរៀនជុះសក់អោះរៀនស្កោសក់អោះណាស់ដូចខ្ញុំបាទអីគេអោះឲ្យស្កោស្កោ បាទអញ្ចឹងគឺឥឡូវនេះងាយស្រួលហ่ะអត់ពិបាកទេបងៗបងប្អូនចូលទៅក្នុងអ៊ីនធឺណិតទៅវាយទៅ YouTube មកបើកចំទៅ EBC ពលិសុខភាពចេះរួចស្អាតជាងើណាំបាច់វៀតណាមមកពិភពវិភាពីថាយ៉ាងម៉េចចេះតែប្រភិចេះតែបន្លាចអីអត់មែនទេព្រោះយល់ដឹងរួចស្អាតហើយណាបាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលាប៉ណ្ណឹងកុំភ្លេចជួយ share video តតគ្នាសូមជម្រាបលាសិនបាទ